ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលលេងនៅក្នុងបណ្ដាញសង្គម Facebook ទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់មកណែនាំខ្លួនតិចខ្ញុំបាទឈ្មោះសម្បត្តិខ្ញុំមាន account Facebook ឈ្មោះបយកម្ពុជាហ្នឹងហើយដោយតែអ្នកទាំងអស់គ្នាបានដឹងអញ្ចឹងខ្ញុំគឺជាក្មេងប្រុសម្នាក់ដែលរស់នៅជាមួយសត្វពស់ថ្លាន់ដោយដែលបងប្អូនបានដឹងនិងបានមើលនៅក្នុង Facebook ដែលមាន page មួយក៏បានផុសហើយមានបងប្អូនជាច្រើនបានចូលទៅទស្សនាក៏ដូចជាបានចូលទៅ comment និងនិយាយសួរសុខទុក្ខក៏ដូចជាមានអ្នកខ្លះនិយាយចង់ដឹងចង់លើអំពីសត្វពស់នោះក៏ដូចជាសុខទុក្ខរបស់ខ្ញុំក៏សូមអរគុណដល់បងប្អូនទាំងអស់ដែលបានសួរសុខទុក្ខខ្ញុំសួរសុខទុក្ខខ្ញុំហើយចង់ដឹងអំពីប្រវត្តិហើយថ្ងៃនេះដែរខ្ញុំនឹងចេញមកនិយាយបកស្រាយអំពីប្រវត្តិរបស់ពស់ហ្នឹងតាំងពីគាត់ចូលមករស់នៅរហូតដល់ពេលដែលគាត់ខាំហើយគាត់បានខាំខ្ញុំហើយគ្រួសាររបស់ខ្ញុំក៏បានយកគាត់ទៅដាក់នៅភ្នំតាម៉ៅមុននឹងឈានដល់ការបកសូមបងប្អូនស្ដាប់ដោយកំសាន្តទាំងអស់គ្នាហើយនៅក្នុងរឿងប្រវត្តិពស់ហ្នឹងដែរគឺមានពាក់ព័ន្ធទៅនឹងអបិយជំនឿរបស់ខ្មែរយើងជាច្រើនដែលពេលខ្លះបងប្អូនសឹងតែមិនជឿអញ្ចឹងខ្ញុំនឹងមកបកស្រាយបងប្អូនស្ដាប់ទាំងអស់គ្នានៅក្នុងអំឡុងឆ្នាំ2000ពុកម៉ែបងប្អូនក៏ជាស្គាល់ហើយគឺនៅភូមិសាត្បូម្ដុំស្វាយលំអីហ្នឹងបើសិនបើបងប្អូនបានជីកាត់នៅស្អាងស្វាយលំប្រហែលនៅដូចជាភូមិ1ភូមិ2ហ្នឹងជីកាត់តាមហ្នឹងរហូតមកដល់សង្កាត់សាត្បូហ្នឹងបងប្អូនប្រហែលជាស្គាល់ហើយផ្ទះខ្ញុំគឺនៅតាមបណ្ដាជួរមាត់ទន្លេហ្នឹងហ្មងជីមកត្រង់រហូតហើយផ្ទះខ្ញុំហ្នឹងរបៀបដូចផ្ទះមានដីមួយកណាត់ហើយខាងក្រោយជាអូហើយក្នុងកំឡុងឆ្នាំ2000ហ្នឹងដែរមុនពេលម៉ាក់ខ្ញុំមានគាល់ខ្ញុំហ្នឹងម៉ាក់ខ្ញុំក៏គាត់បានដេកយល់សពឃើញយាយខ្ញុំហ្នឹងគាត់អ្នកកាន់សិលគាត់ដេកសពឃើញយាយខ្ញុំហ្នឹងគាត់ស្ពាយរបៀបដូចអាថង់ស្ពាយនៅខាងក្រោយគេហៅថង់យាមអញ្ចឹងហើយឃើញយាយខ្ញុំហ្នឹងគាត់ស្ពាយថង់យាមហ្នឹងចុះមកលេងអញ្ចឹងណាហើយគាត់ក៏ឃើញគាត់ហ្នឹងគាត់ថាម៉ែអញ្ចឹងណាអញ្ជើញម៉ែចូលផ្ទះចូលអីអញ្ចឹងទៅហើយពេលដែលចូលទៅដល់ក្នុងផ្ទះហើយម៉ាក់ខ្ញុំក៏សួរថាម៉ែនេះអីគេអញ្ចឹងណាឃើញគាត់ស្ពាយខាងក្រោយនោះហើយយាយខ្ញុំក៏គាត់ប្រហើបអាមាត់អាថង់យាមហ្នឹងប្រហើបបន្តិចម្ដងទៅលេងស្រាប់តែឃើញពស់វាចេញមកធំមកឃើញពស់ថ្លាន់វាចេញមកពីថង់យាមនឹងធំមែនតើហើយម៉ាក់ខ្ញុំក៏គាត់ឃើញក៏គាត់ភ្ញាក់អីចឹងគាត់ថាអូម៉ែពស់អីធំហ៎អីចឹងណាហើយយាយខ្ញុំក៏គាត់ថាចេះកូនអានេះមិនមែនពស់ថ្លាន់ទេនាមរបស់គេប៉ាត់ប្រកាសគឺនាគក្រៀកហើយម៉ាក់ខ្ញុំក៏គាត់ឃើញចឹងក៏គាត់មើលគាត់រៀងស្លុតចិត្តអីចឹងក្នុងវាសពហ្នឹងហើយយាយរបស់ខ្ញុំក៏គាត់ប្រាប់ថាចេះកូនឯងត្រូវតែមើលថែអាសាគេដូចជាកូនបកើតចឹងទៅគេមកឲ្យសេចក្តីសុខគេមកឲ្យលៀបឲ្យចៃដល់កូនឯងហើយអញ្ចឹងកូនឯងត្រូវតែមើលថែគេដូចជាកូនបកើតចឹងទៅហ្នឹងហើយនិយាយចប់ចឹងទៅគាត់ក៏ឃើញពស់នឹងវាតែដេកអាលើខែដែលខ្ញុំនិយាយថាខែនៅខាងក្រៅផ្ទះហ្នឹងហើយក៏បាត់យាយខ្ញុំទៅហើយក្រោយពីយកសពហ្នឹងប្រហែលជារយៈពេល3ខែម៉ាក់ខ្ញុំក៏ចាប់ដើមមានគ័រមានខ្ញុំហើយបន្ទាប់ពីគាត់បានឆ្លងទន្លេខ្ញុំនោះបាន3ខែក៏ចាប់ផ្ដើមពស់នឹងចូលមកនៅម៉ាក់គាត់ឆ្លងទន្លេនឹងគាត់បានស្នាក់នៅកន្លែងខេត្តដែលខ្ញុំនិយាយប្រាប់ពុកម៉ែបងប្អូននឹងថាខេត្តនៅគៀនផ្ទះហ្នឹងរបៀបដូចនៅក្រាវាលអញ្ចឹងហើយយើងមានចាក់នៅពីខាងលើហើយម៉ាក់ខ្ញុំគាត់សម្រាប់នៅនឹងអញ្ចឹងណាហើយការចំនួនហ្នឹងបងប្អូននឹងស្រាប់ហើយគឺថាយើងប្រើរបៀបអាកណាត់កតូបស្រង់កតូបអីចឹងអត់មានខោតនោមដល់ឥឡូវទេហើយក៏គាត់អាហ្នឹងគាត់ប្រើហ្នឹងសម្រាប់គ្រាប់គូតខ្ញុំអីចឹងណាខ្លាចយើងបាត់ជើងបាត់អីមកសើមកទៀលសើមអីចឹងទៅហ្នឹងការចំនួនហ្នឹងគេប្រើអាហ្នឹងហើយពស់ហ្នឹងមិននៅក្រោមអាកតូបដែលខ្ញុំក្រាលដេកហ្នឹងហើយផឹកឡើងអញ្ចឹងទៅពុកខ្ញុំក៏គាត់ឃើញថាពស់ថ្លាន់ហ្នឹងមិននៅក្រោមអញ្ចឹងគាត់ធម្មតាម៉ែខ្លាចឃើញពស់ទៅខ្លាចចាក់កងខ្លាចអីចឹងគាត់ក៏យកពស់ហ្នឹងយកទៅបោះចោលនៅខាងអូដែលខ្ញុំប្រាប់ពុកម៉ែបងប្អូនថាក្រោយដីខ្ញុំមានអូមួយហ្នឹងហើយក៏គាត់យកទៅបោះចោលម្ដងជា2ដងអញ្ចឹងទៅហើយក៏វានៅតែមកវិញបោះចោលផឹកហ្នឹងអញ្ចឹងយកឡើងនៅមកដេកវិញដែរនៅដេកមកដេកយកទៅបោះចោលម្ដងជា2ដងនៅតែមកវិញក៏ចាស់ក៏គាត់ថាចាំទៅអើយអីចឹងណាខ្លាចគីឡូសាច់ញាតិឬក៏សាច់ឈាមតាំងពីកើតណាមកគាត់ផ្លាត់ស្ទេកចឹងក៏គាត់ខ្លាចជាពស់នឹងអីចឹងទៅចង់មកនៅមួយឯងនៅអីចឹងហើយក៏ពុកម៉ាក់ខ្ញុំក៏គាត់សម្រាប់ចិត្តថាចាំអីចឹងប៉ុន្តែធ្វើធងទួយអីឲ្យនៅដាច់ដライចឹងកុំឲ្យនៅចឹងខ្លាចខំឬក៏ចាក់កូនអីចឹងណាហ្នឹងហើយហើយនៅបានប្រហែលជាមួយអាទិត្យ2អាទិត្យចឹងម៉ាក់ខ្ញុំក៏គាត់ទៅរកគ្រូទាយរកអីមើលចឹងណាថាពស់នឹងមើលទៅក៏លក្ខណៈថាមកនៅមួយយើងអីចឹងទៅហើយគ្រូទាយក៏គាត់ប្រាប់ថាពស់នឹងហើយនឹងខ្ញុំហ្នឹងគឺត្រូវជាប្តីប្រពន្ធនឹងគ្នាពីជាតិមុនពស់នឹងអីចឹងណាហើយដោយសារម្នាក់បានធ្វើបនកសលច្រើនក៏បានខ្លាចជាមនុស្សហើយម្នាក់ទៀតធ្វើបនបានតិចអីចឹងទៅក៏បានកើតទៅជាសត្វពស់នឹងទៅប៉ុន្តែនៅតែជួបគ្នាម្នាក់ជាពស់ម្នាក់ជាសត្វហ្នឹងហើយកាប់ពេលពស់នឹងពីទូចដែរពុកខ្ញុំគាត់ឲ្យស៊ីកដលទីទូចកដលត្រែងកដលអីហ្នឹងដាក់នៅតាមព្រៃតាមអីចឹងពេលហ្នឹងគាត់ជួលក្មេង
มันกบก็เอาเกดิจิมามันกบโดยเฉพาะเอาเกปีป้อนกับไม่เอาแต่ไม่แต่ดักกระโดดลงบ้านในชั้นนะให้ขอยอมมาจังกอดไปเลยในขนมถุงนั้นคือปูนั้นจับซีมองให้ต่อไปไงมวยนั้นใจด้านใหญ่ยังกอดมาไปนั้นดูจริงยังเห็นทุ่มให้ใจด้านไงม้วนใหญ่ยังกอดการเสดดอกได้ยังเด็กกับปกมาบอกมีม้วนนั้นกอดมันโจมาไว้จังกอดเคยปูนั้นจับกระโดดจับไปซียังกอดก็จับประดามก็กอดcòn vậy thẳng còn anh trong vừa đâu bị ăn o mơ tê rồi xa ấy dương do chỉ vật muối mà ao chỉ vật muối tiền ruộng trong việc bà cam là câu này chẳng á còn vậy chẳng hay bốc nó của con đạp thái của con ở thu lại asna bọc bu này chẳng á hay ở bên đây phải cả bông on phải để từ hồ khổ nó cái ao dơ nó hiệp asna ai ao kia chẳng hay còn này hiệp asna ai hai nó bạn dây nhông quạt màu ấy của con bạn ở thu này lại asna đang đây con tha của ở thu hay nóiไปนั่งไปแบบบองโอนไปได้ปูนั่งโจมันเลยจังตื้อปกยมไอ้หมัดยังก็ด่าชมูปูนั่งท่าจำราปูนั่งชมูจำราปูนั่งปูญีให้กับบ้านอดทุกปูนั่งปกนั่งก็อดทุกทั้งปกส้มเบอร์สันบาโกนจังรูนเลยจมูกปกเตี้ยส้มเอาโกนนั่งสายซอยแต่บ้านได้ไต่สะบ้านในของเอายังมีการเปลี่ยนเรียนนั่งขี้ต่อแต่หมกเตี้ยไอ้นั่งบองเอาในตั้งปีกดอดทุกนั่งเมาคือทำปูนั่งเล่นซีจังไหนไอ้ต่างอ่ะคือทางเล่นซีดอกบอขูให้ซีแต่ละบอไต่ทรายเราถนัดไปขมิ้นโยงกบกระโดดลงมาจังตื้อด่าโจจังตื้ออัดซีกระโดดลงหดหลังปิงนั่งไอ้จังตื้อเราถนัดปกบาเปลี่ยนต่อไปไงมวยนั้นปกยงนั้นกอดแหนหดเต่าดุกอดกับบาโจติงcái hai còn món ôn tạ cái cho nó còn món ôn tạ hai bài vài nữa dùng ao VC tới VC hãy quát đồ thằng lỡ cho người nó si còn món ôn tạ ba nó với ngay lên si giờ bỏ hụi chẳng nó còn chập đam tên còn món ôn tạ nó ao mà ao si là hô đang trong là thôn hay nhưng lên dậy phải ở ngôi nơi quê nó cổ xa bao nhiêu cà phê cho người trong là về phía cứ cổ xa nó kho mình tên món bông để khả năng ót khăng mình tên món bên năng để xa ấy mạng nhóm quạt còn chạy hay bốc nhóm quạt ở bên cạnh như thế để xa bên nó miền Tây hai cái này thời gian nhớ quạt có sẽ chặt một hột mà tàu đúc hột mà tông đang là mò mà đang này hột sân này trắng á trắng cổ xanh ọt miền tên quạt khát trời bóng xây nhóm của quạt của quạt nơi hiện quạt toàn bên cạnh như thế trắng vì hiện chụp hoa lòng bạn là không cổ xanh tịnh hay có ban cho mở nó chui giống như chui cổ xanh nhóm khăng miền tên mong chui khăng nè quạt lẹ cả haเกมบอลซ้อนสมไอ้จังนะคือแต่งแต่บานสำหรับโดยเฉพาะมุมน้องเกมบอลจังเต๋อไปแต่เกมบอลสำหรับคือเกยอดงวายเดี๋ยวก็ตันนับยอมาด่าจังเต๋อให้จังเต๋อคลาเกช่วยจีลุยช่วยจีไอ้จังเยอะบานถ่ายวิการยอช่วยกัวซาคลาให้กับบานมาจากไหนเตี้ยยอแต่เหยียบจอมกันไหนเอาเกเธอทงไอ้จังเต๋อให้ก็มาจากหน่วยคลาตกเต็งจากไหนไอ้เกจังให้ก็เจ้าต่างเมียนปุ๊เจ้าต่างเมียนปุ๊บองข้างกระซายไอ้เกมาจ้องตามตัวไอ้จังเต๋อก็ยังบานถ่ายวิการจังนั่งช่วยcổ xa nhung mau là hô cho tặng chui trong tư là hô đó pua cho mưa nó hiện thùng tích tới pua nó cổ cái chập đam qua chớn cái chập đam tẹt tông thọ thường thọ ấy chó nè cái chập đam là cái mà thọ cái mà xong thọ chỉ sai video trong cái bông bông khơi xẹp chứ hay cổ chập đam ban thả bị cay nhung cổ sang xong tê ấy hiệp trong cái hồn nơi nó ở hiện xong rung trong tư cho mưa nó cứ ắt đôi pua cái đặt tay thế cho mưa nó cứ pua có lẽ khả năng đôi con miền ba rồi mày chăng giờ tới kho bị khổ xa nhóm cứ tha lên đai ngốn hiện ta cả lon ấy cứ đâm ta chư mong hay chư to mà thuốc xong cả mà tốt bạn bạc bờ ở tết vừa tốt dương mong giờ đúng tới cứ tha pu nó cứ lên đai ngốn lên bàn tế hay xạ sắt na bong ôn bọc mai bong ôn nhưng mà bom xong là vậy của ban sân này đôi sẽ đây bật na đây hay sầm pu nó cứ đôi chia mà khai yes tăng để quạt túi bay khai quạt sọ mà đòn là khô đó là quạt thùng tới chậm đam thì vọt mà khai nó có mà tới đây quạt sọ mà đòn thấy hiện hóa đặc biệt quạt sọ chẳng tới cứ quạt thời tại quạt xì chẳng thời vậy pu nắng mà tất cứ xì mòn mà đòn mà tất xì mòn phèm ấy không cặp bên nó cho nó bục nhom quạt ở tầm mười cái trôi mòn chỗ đây chẳng nà mòn chạy như chẳng quạt sọ mà chạy tên cái hiện tại lại thu thay dòng ao pu nắng xì chẳng á xong bật chạy tích cứ tha pu nắng cứ quạt bùa riêng rồi bay khai mà đònปูนั่งอะไรขนาดทั้งเป็ดโดยจุดเดียวเป็ดกอดโซ่ให้จังเต้กอดถือซีจังไหนแต่เป็ดคลากอดบัวมาดองใบคายไอ้ใบคายนั่นคืออดปะปอนมอนในสมัยต่ำมอนงอกนั่นก็อดซีได้คือกอดระเบียบโดยกอดพักดักโกเป็นนั่งกอดอดซีไอ้ให้มันยังเพย์คลาชื่อไอ้จังนั้นมันยังกอดโกดักโกขับจังนั้นโกให้จังได้ยอดตะกอดพัก
យើងទៅពេលដែលគាត់បួសម្ដងគឺគាត់តែងមកបញ្យោសពឲ្យថាកូនបួសអីចឹងបញ្យោសំគឺបញ្យោសពពុកខ្ញុំឬក៏ខ្ញុំអីចឹងណាខាងគាត់បួសគាត់អីចឹងទៅហើយពេលដែលគាត់ស៊ីអីគាត់ចាប់ផ្ដើមពេលដែលគាត់ឈប់បួសស៊ីអីវិញគាត់មកបញ្យោសពឲ្យពេលដែលពុកជួនកាលចឹងទៅពុកខ្ញុំរៀងសង្ស័យថាចាប់ដល់ពេល3ខែគាត់យកចំណៃយកដាក់ចឹងបានគាត់ចាប់ផ្ដើមស៊ីជួយពុកម៉ែបងប្អូនខ្ញុំបានច្រើនណាហើយតដល់កន្លែងឥឡូវខ្ញុំសូមនិយាយកាត់ចូលដល់កន្លែងគាត់ខំខ្ញុំហ្មងថ្ងៃមួយហ្នឹងបងប្អូននៅស្រាប់មើលវីដេអូហ្នឹងផ្ទះខ្ញុំហ្នឹងហើយកន្លែងពោះនៅហ្នឹងគឺជាប់គ្នាយកខំតាជាងមួយឯងហ្នឹងហើយដល់ថ្ងៃហ្នឹងដែលត្រូវគាត់សក់អីទៅគាត់ស៊ីចំណីអីហើយធម្មតាពេលដែលគាត់សក់ហ្នឹងគឺគាត់បាត់ជើងបាត់អីមកអញ្ចឹងទៅមានអាចមានលិមុខអីនៅក្នុងហ្នឹងអញ្ចឹងពុកខ្ញុំក៏គាត់ប្រើឲ្យនៅជាចង់ឲ្យសិលហើយពុកខ្ញុំក៏គាត់ប្រើឲ្យខ្ញុំហ្នឹងចូលទៅបុកអាចបុកអីប្រម៉ូអាសនៈគាត់ហ្នឹងដាក់ច្រកបាវអញ្ចឹងណាហើយខ្ញុំក៏ចូលទៅខ្ញុំយកអំបោះទៀងដងយកទៅឲ្យពុះនៅក្រុមអាសនៈបងប្អូនមើលវីដេអូដឹងហើយមានអាសនៈប្រហែលជាកម្ពស់1ម៉ែត្រពីដីអញ្ចឹងណាហើយពុះនៅតែក្រុមស្វ័យមាននៅក្រុមអាសនៈហើយខ្ញុំចូលទៅបុកធម្មតាអញ្ចឹងទៅហើយខ្ញុំសូមកាត់បងប្អូនតិចតែមុនពេលពុះនឹងខំខ្ញុំហ្នឹងម៉ាក់ខ្ញុំក៏បានគាត់ក៏បានដេកសពឃើញគាត់ក៏បានដេកសពឃើញមនុស្សស្រីម្នាក់ហ្នឹងស្អាតស្លៀកពាក់របៀបបុរាណមានខ្សែមានយើងមានស្បៃមានអីពាត់ឈៀងអីចឹងទៅឃើញដើរចេញពីបន្ទប់ពុះហ្នឹងចូលគាត់ពងសម្រាប់នៅកន្លែងខែនៅមាត់ទ្វារនៅមុខផ្ទះនេះហើយម៉ាក់ខ្ញុំក៏គាត់ឃើញមនុស្សស្រីហ្នឹងមកហៅគាត់អីចឹងថាអីអញ្ចឹងណាគាត់ក៏បានចាញ់គាត់ថាខ្លួនឯងមានកាយមែនអញ្ចឹងណាហើយម្នាក់ស្រីក៏គាត់ថាខ្ញុំលេងនៅនឹងទៀតហើយអីចឹងណាខ្ញុំលេងនៅនឹងទៀតហើយម៉ាក់ខ្ញុំក៏គាត់ថាខ្លួនឯងបានសុខហើយខ្លួនឯងទៅណាយើងនៅនឹងបានសុខហើយខ្លួនឯងចង់ទៅណាទៀតអីចឹងណាក៏គេថាគេនឹងអស់តួនាទីអស់អីហើយគេត្រូវដល់ពេលដែលគេទៅវិញហើយអញ្ចឹងសូមឲ្យឯងទៅណាមកណាចាក់សោចិត្តអីចឹងណាមើលថែផ្ទះអីផងអីចឹងណាព្រោះគេអស់តួនាទីត្រូវនៅទៀតហើយហ្នឹងហើយម៉ាក់ខ្ញុំឃើញគេដើរទៅអីចឹងទៅហើយក៏គាត់ក៏ចូលមកសម្រាប់ធម្មតាហើយបានម្លងបានប្រហែលជាមួយអាទិត្យហ្នឹងម្លងបានជាប្រហែលជាមួយអាទិត្យហ្នឹងដល់ថ្ងៃដែលខ្ញុំនិយាយថាខ្ញុំត្រូវចូលទៅបោះសម្រាប់ចូលទៅបោះប្រម៉ូសនៈប្រម៉ូអីដែលចម្រើនគាត់សអីចឹងណាហ្នឹងហើយពេលថ្ងៃហ្នឹងចង់ឲ្យសិលពុកខ្ញុំក៏គាត់ធ្វើចង្ហាន់យកទៅតែពេលហ្នឹងនៅម្ដងផ្ទះខ្ញុំគឺគាត់កន្លែងហ្នឹងគឺមានសាលាសនៈសម្រាប់បងប្អូនទាំងអស់គ្នាគាត់ទៅលក្ខណៈថាប្រគេនបាយទៅប្រសងអីចឹងទៅអញ្ចឹងគាត់ត្រូវថ្ងៃហ្នឹងគាត់ត្រូវរៀបចំបាយដើម្បីទៅកន្លែងសាលាសនៈហ្នឹងអីចឹងទៅហើយពុកខ្ញុំក៏គាត់រៀបចំទៅខ្ញុំក៏ចូលទៅបោះសម្រាប់នៅក្នុងហ្នឹងគាត់តែខ្ញុំចូលទៅបោះទៅហើយក្រុមហ្នឹងមានអាសនៈបងប្អូនមើលវីដេអូដឹងហើយអាសនៈប្រហែលជាកម្ពស់1ម៉ែត្រពីដីហើយពុះនៅតែនៅក្រុមហ្នឹងខ្ញុំក៏បោះអីចឹងទៅហើយខ្ញុំបាយក្រួយទៅខាងអាសនៈហ្នឹងតទៅហើយពុះហ្នឹងក៏មកខំមកតបាក់ជើងខ្ញុំនៅខាងកពួនជើងនៅខាងកពួនជើងស្ដាំហើយខ្ញុំក៏ស្រែកហើយនៅជាប់ជាងហ្នឹងមានប្រួយហើយប្រួយខ្ញុំបើកចោលរហូតខ្ញុំក៏ស្រែកអីចឹងថាពុកអាចជំរឿនខំខ្ញុំអីចឹងហើយបងស្រែកខ្ញុំក៏គាត់ស្ទុះស្រែកមកមើលតាមប្រួយទៅគឺអាចជំរឿនខំខ្ញុំគាត់ក៏ស្រែកហើយពុកខ្ញុំគុំទុំទៅដល់ពាក់កណ្ដាលផ្លូវគាត់យកបាយចង្ហាន់ទៅប្រគេនលោកហ្នឹងលេខសាប់គាត់បកមកវិញអញ្ចឹងទៅគាត់ក៏ឃើញចំនួនខំគាត់ចូលមកពេលហ្នឹងមានបងប្អូនជាច្រើនពុកម៉ែបងប្អូនអ្នកចិត្តខាងឲ្យចូលមកមើលអញ្ចឹងដោយសារខ្ញុំសេយ៉ាងលឺនោះគាត់ក៏បានមកជួយដើម្បីដោះថ្មិញអញ្ចឹងព្រោះវាខំហ្នឹងវាទាញអញ្ចឹងពេលហ្នឹងនិយាយទៅគង់តែបានអាសនៈហ្នឹងក៏ឲ្យកពុះហ្នឹងព្យាយាមទាញខ្ញុំយកទៅហិតដែរដោយសារពុះហ្នឹងនៅក្រោមអាសនៈហ្នឹងអញ្ចឹងអាសនៈហ្នឹងវាយ៉ាងទាបឲ្យខ្លួនខ្ញុំវាធំអញ្ចឹងវាទាញទៅខ្ញុំខំទុកអាសនៈវាទាញទៅអត់ចូលទេហើយដោយសារខ្ញុំស្រែកហើយចឹងពុកខ្ញុំក៏គាត់ខំទាញកុំឲ្យវាទាញចូលអញ្ចឹងហើយគាត់យកទាញមកអុចមាត់ពុះហ្នឹងថាអើយសុំអត់ទៅខាងចង់ឲ្យលួចវាអត់លេងទេពុះហ្នឹងដល់ពេលហើយចឹងទៅតាខ្ញុំហ្នឹងក៏គាត់មកប្រាប់ថាមិនបាច់ដុតបាច់អីវាទាំងអស់កាច់កតុយវាទៅព្រួយពុះហ្នឹងចាញ់កតុយពុះថ្លាន់គឺចាញ់កតុយណាហ្នឹងពុកខ្ញុំក៏គាត់កាច់កតុយចឹងទៅហើយក៏ពុះហ្នឹងក៏ប្រឡែងពុះហ្នឹងក៏ប្រឡែងទៅហើយក៏ពុកខ្ញុំក៏គាត់បានយកនេះទៅចឹងទៅពុកខ្ញុំក៏បានយកខ្ញុំទៅពេទ្យទៅអីដើម្បីលាងរបួសលាងអីចឹងណាហើយក៏ចូលមកវិញអីចឹងទៅក៏ពុកម៉ាក់អីក៏គាត់ខឹងអីចឹងគាត់ស្ដីឲ្យអញ្ចឹងពេលដែលយើងទៅពេលដែលខំហ្នឹងគឺយើងទៅអាពេលថ្ងៃហ្នឹងគឺពុកគាត់តែហៅសួនសัตว์ក្នុងតាម៉ៅមកហ្នឹងគឺម្នាក់ជុំមុខគ្នាហ្មងដោយសារពេលដែលខំហើយគឺពុះហ្នឹងចាញ់មកធម្មតាពុះហ្នឹងពេលដែលខំខ្ញុំហើយគឺចាញ់មកខាងក្រៅលេងនៅក្រុមអាសនៈវាលចាញ់មកហើយយើងចូលទៅបានពេលហ្នឹងខ្ញុំទៅពេទ្យហើយខ្ញុំមកវិញខ្ញុំក៏ចូលស្ដីឲ្យថាហេតុអីក៏ឯងខំបងនៅមួយគ្នាយូរណាស់ហេតុអីក៏ខំខ្ញុំអីចឹងណាខ្ញុំអ្នកនិយាយអីចឹងណាហើយពុះហ្នឹងនៅឡើងស្ងៀមបងប្អូនអត់មានកម្រិតអីទាំងអស់នៅតែដកដង្ហើមឈឺឆតហ្នឹងហើយខ្ញុំអីចូលស្ដីឲ្យយើងទៅអ្នកចូលមកនៅហ្នឹងគឺយំទាំងអស់គ្នាហ្មងហើយជាពិសេសខ្ញុំសំណោះជាងគេគឺពេលដែលត្រូវលើកយកទៅដាក់នៅរៃការភ្នំតាម៉ៅគាត់ឡានគាត់របៀបឡានធុងគឺគាត់មកអញ្ចឹងគាត់លើកយកទៅហើយសំបីតែពេលខំឲ្យព្រាមហ្នឹងគឺថាចូលទៅយើងចូលទៅប៉ះចូលទៅអីគឺធម្មតាវាអត់មានការមានខំតបាក់អីយើងម្ដងទៀតទេរបៀបដូចគាត់នឹងដឹងខ្លួនថាគាត់ខុសមិនដឹងហើយចូលទៅអញ្ចឹងម្នាក់ក្នុងគ្នាស្ដីឲ្យថាឯងមិនខំបងអីចឹងណាហ្នឹងហើយក៏ម្នាក់គាត់យំគាត់សំណោះអីចឹងណាថាឯងមកចឹងដេកមួយគ្នារាល់យប់អីចឹងណាហេតុអីក៏ហែងខំបងអីចឹងទៅហើយគាត់អត់មាននេះគាត់ដកដង្ហើមហើយពេលគេលើកទៅហ្នឹងគាត់យកកតុយខ្វៀនជើងខ្ញុំពេលគេលើកដាក់ឡានសួនសัตว์ហ្នឹងគឺថាពុះហ្នឹងយកកតុយមកខ្វៀនជើងខ្ញុំថាពុកម៉ែបងប្អូនយំគ្រប់គ្នាហ្មងហើយខ្ញុំសំណោះកន្លែងហ្នឹងជាងគេហើយបងប្អូនខ្ញុំនិយាយមែនគឺថាប្រសិនបើពុះហ្នឹងព្យាយាមចង់ស៊ីខ្ញុំហ្នឹងគឺស៊ីយូរណាស់ហើយខ្ញុំចង់និយាយខ្ញុំដេកលើពុះហ្នឹងតាំងពីខ្ញុំកើតបាន3ខែតាំងពីខ្ញុំដឹងក្តីមកហ្មងគឺថាខ្ញុំដេកតាមមួយពុះហ្នឹងខ្ញុំដេកទៅលើពុះហ្នឹងហ្មងហើយយើងទៅអត់ដែរមានបញ្ហាឯតុងថ្ងៃហ្នឹងខ្ញុំអត់ដឹងថាមិនទេតែពេលហ្នឹងអ្នកស្រាវជ្រាវមួយចំនួនគាត់បាននិយាយដែរគាត់ថាបើនិយាយតាមជំនឿរបស់ខ្មែរហ្នឹងគេថាហ្នឹងដោយសារអ្នក
អ្នកកាន់ពស់ហ្នឹងគឺគេលេងនៅគេអត់ភារកិច្ចគេត្រូវទៅអញ្ចឹងពស់ហ្នឹងគ្រាន់តែជាសត្វព្រៃធម្មតាអញ្ចឹងហើយពេលដែលយើងទៅគឺពស់ហ្នឹងគឺដឹងតែខាំយើងហើយបើនិយាយតាមច្បាប់វិទ្យាសាស្ត្រវិញគេនិយាយថាពស់ហ្នឹងធម្មតាជាពស់សត្វញីអញ្ចឹងឲ្យតែដល់រដូវវស្សាគឺវាមួមុខហើយអញ្ចឹងតែវាមួមុខគឺវាលេងស្គាល់ម្ចាស់ស្គាល់អីតែចូលទៅដឹងតែវាខាំមែនហ្នឹងគេក៏អញនិយាយអញ្ចឹងបានដែរហើយនិយាយទៅគឺបងប្អូនទាំងអស់គ្នាគឺពេលហ្នឹងគឺសំណោះខ្លាំងមែនតើមកពេលដែលគាត់ខាំខ្ញុំភ្លាមគឺថាយំហើយក៏បន្ទាប់ពីខាំខ្ញុំមកអីចឹងទៅហើយក៏អ្នកពុករបស់ខ្ញុំពុកម៉ាក់របស់ខ្ញុំគាត់ខឹងអីចឹងគាត់ក៏បានយកជំនឿយកដាក់ក្នុងតាម៉ៅអីចឹងទៅរហូតបានពេលយកទៅដាក់ភ្លាមហ្នឹងគឺខ្ញុំបានទៅដែរខ្ញុំបានយកទៅមើលគេដាក់គេរៀបចំយកទៅដាក់អីចឹងទៅហើយម្លងបានប្រហែលជាមួយអាទិត្យពីរអាទិត្យចឹងទៅជនជាតិគេក៏គាត់តាក់ទងយើងយកទៅថតនឹងមកថតអីចឹងណាហើយអ្វីដែលខ្ញុំសំណោះមួយទៀតគឺពេលដែលខាំខ្ញុំភ្លាមយកទៅដាក់នៅក្នុងតាម៉ៅបងប្អូនដឹងអត់ពេលដែលខ្ញុំពេលហ្នឹងជនជាតិខ្ញុំចាំបានពេលហ្នឹងជនជាតិនាំខ្ញុំទៅពេលហ្នឹងយកទៅដាក់បានប្រហែលជាមួយអាទិត្យហើយយកទៅដាក់នៅក្នុងតាម៉ៅបានប្រហែលជាមួយអាទិត្យណាហើយជនជាតិក៏បានតាក់ទងខ្ញុំហ្នឹងយកទៅអីចឹងដើម្បីទៅមើលពស់ហ្នឹងអីចឹងទៅគ្រាន់តែខ្ញុំទៅដល់ភ្នំតាម៉ៅកន្លែងសួនសត្វកន្លែងធំសត្វពស់នឹងភ្លាមគឺថាគាត់តែខ្ញុំសេះហៅចម្រើនហើយគឺពស់នឹងវាលចុះមកហ្មងវាលចុះមកពីលើទៅលើកន្លែងសួនសត្វភ្នំតាម៉ៅបងប្អូនដឹងហើយមានទៅលើសម្រាប់ឲ្យពស់ដូចជាពស់ពងហើយមានកន្លែងទឹកសម្រាប់ឲ្យពស់នឹងលេងអញ្ចឹងណាហើយនៅក្នុងធំនោះគឺមានតែចម្រើនដែរធំជាងគេហ្មងហើយក៏ខ្ញុំសេះហៅចម្រើនថាវាលចុះមកយើងទៅវាលចុះមកមករយើងហ្មងហើយធម្មតាកន្លែងនេះគេដាក់ឲ្យយើងហ្នឹងតែប៉ះនេះបានឲ្យមានធំចន់ហើយចន់ទៀតហើយយើងទៅខ្ញុំបានតែយំហើយអ្នកទៅមើលទាំងអស់គ្នាគឺបានតែយំជំរឿននឹងវាមកហៅខ្ញុំហើយយកអណ្ដាតយកមកលិតនិយាយទៅខ្ញុំសំណោះពេលខ្ញុំយំខ្ញុំនឹកឃើញខ្ញុំយំដល់ខ្ញុំមកតែវិញខ្ញុំយំមែនតើហ្មងចុះមនុស្សរបៀបដូចបងប្អូនដែលនៅមួយគ្នាហើយបាត់បង់ថាខ្ញុំយំរហូតដល់ពុកម៉ាក់ខ្ញុំអីគាត់ពិបាកចិត្តឃើញខ្ញុំយំពេកគាត់ក៏បានទៅរកគ្រូអីដើម្បីផ្ដាច់ដើម្បីអីចឹងណាព្រោះអីលក្ខណៈថាយើងអស់និស្ស័យយើងអីមួយគ្នាអញ្ចឹងទៅយើងកុំឲ្យនៅពិបាកអីចឹងទៀតអីចឹងណាហើយក៏បានពុកម៉ាក់ខ្ញុំក៏បានរកគ្រូអីដើម្បីផ្ដាច់កុំឲ្យយើងនឹកអីពេលខ្ញុំនៅវិញទូចដែរខ្ញុំអាយុប្រហែលជា3-10ឆ្នាំអីចឹងទៅហ្នឹងហើយក្នុងប្រហែលជាឆ្នាំ2013ដែលពស់នឹងខាំខ្ញុំអីចឹងណាក្នុងល្បាក់ក្នុងឆ្នាំ2013ហើយក៏តមកដល់ឥឡូវពេលហ្នឹងខ្ញុំបានទៅមើលដូចជា3 4 5ដងដែរបន្ទាប់មកចឹងទៅជនជាតិគេចេះតាក់ទងមិននាំខ្ញុំទៅមើលម្ដងទៀតហើយក៏នេះចឹងទៅដល់ពេលមួយរយៈក្រោយនេះខ្ញុំទៅមើលចឹងទៅខ្ញុំអត់ឃើញទេហើយខ្ញុំក៏បានសួរខាងបងគាត់មើលថែនៅក្នុងសួនសត្វក្នុងតាម៉ៅចឹងគេថាពស់ហ្នឹងគាត់ស្លាប់បាត់យូរហើយអញ្ចឹងទៅហ្នឹងហើយក៏ចាប់ពីពេលហ្នឹងខ្ញុំក៏លេងបានទៅអញ្ចឹងទៅហ្នឹងហើយសូមអរគុណពុកម៉ែបងប្អូនដែលបានចំណាយពេលមកស្ដាប់រឿងហើយខ្ញុំសូមជូនតាមសំណូមពរដែលបងប្អូនគាត់បាន request នេះច្រើនអញ្ចឹងសូមបងប្អូនស្ដាប់ជាការកំសាន្តហើយខ្ញុំសូមខន្តីអភ័យទោសបើសិនបើខ្ញុំនិយាយទៅលើក្បាលតោះឆ្កងក្នុងកន្លែងណាអានេះខ្ញុំនិយាយអ្វីដែលខ្ញុំនៅពីទូខ្ញុំចាំបានហើយនឹងអ្វីដែលពុកម៉ាក់ខ្ញុំគាត់បាននិយាយប្រាប់មកខ្ញុំអញ្ចឹងណាហ្នឹងហើយអញ្ចឹងសូមបងប្អូនទាំងអស់គ្នាស្ដាប់ជាការកំសាន្តអញ្ចឹងបានសូមអរគុណ